បាទនិយាយផងនិយាយបាទឡាយឡាយយកនិយាយផងនិយាយបាទប្រិមិត្តនេះគឺជាមេកោយបាទបាទមកគឺថាកឆោតទូសັບរបស់អ្នកកសែតែម្ដងបាទបាទមេកោយចាប់ចោលចោលកាច់ចោលចាប់តមកហីចាប់ចោលណាណាខោចុះបាទនេះមេកោយបាទដែរបានកឆោតទូសັບរបស់អ្នកកសែតបាទមេកោយប្រេចាប់បាទបាទប៉ាហើយបាទនេះប៉ាទៀតហើយបាទឡាយយកឡាយយកឡាយយកខាត់ខោខាត់ខោខាត់ខោឡាយយកឡាយយកខាត់ខោបាទនេះគឺមន្ត្រីដែរជួយឈាមរះបើកដៃឲ្យឈ្មោះទៅច្រិតនាំចូលខោឡាយបាទបាទនេះគឺជាមេកោយមួយដែលបើកដៃឲ្យឈ្មោះបាទអត់មានទេឡាយយកក្រុមការងារឡាយយកឡាយយកឡាយតែម្ដងចោលជប់ចាប់មកក៏ជប់មេកោយប្រជានេះកំពុងតែធ្វើកម្មភាពកឆក់ទូសាត់នៅកសែតបាទអត់មានសួរមកកសែតទេគឺមកកឆក់ទូសាត់តែម្ដងបាទនេះឲ្យជាមេកោយបាទមើលបាទនេះគឺជាមេកោយដែលឆក់ទូសាត់នៅកសែតព្រោះបោកបោកទូសាត់នៅកសែតចោលបាទលោកកូនញ៉ាំមើលឲ្យទៅមើលកូនឆៃរបស់លោកមើលចុះទៅមើលកូនឆៃរបស់លោកកុំអត់ទេឡើងទៅបាទនេះឲ្យទៅមើលមេកែប្រជាលោកកូនញ៉ាំមើលចុះនេះលោកអាយទេដែលមកឆក់ទូសានទៅខ្សែបាទនេះមេកើយបាទណាបាទបាទនេះឲ្យមេកើយបាទមេកើយមកស្រោមេកើយទៅជួយឈាមប្រជាពលរដ្ឋធ្វើបាទប្រជាពលរដ្ឋសម្រាប់ប្រជាពលរដ្ឋអត់មានទ្រព្យបំណិតឲ្យខុសច្បាប់ផ្លូវហើយនេះឲ្យមេកើយទុកមើលមេកើយប្រជាឡាយបាទស្មៃគ្នាអត់ឲ្យកុំកំហកអញ្ចឹងវាមិនយើងឈប់ខ្លួនឈប់ខ្លួនអត់ទេលោកយមិនឲ្យលោកវិធានខ្ញុំកំពុងតែចោលចាយមិនគួរស្រួលតែគាត់នឹងមកជាព្រៃមកធម្មតាខ្ញុំកាន់បាទមើលចាស់ព្រៃបាត់បាទឲ្យមេកើរូបស្រស់ដែរកឆក់ទូសាត់ដែរខែមិនបាទបាត់សិនយ